សម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីបានបញ្ជាក់ថាតំបន់ម៉ាឡៃគឺជាតំបន់អតីតកាកសំណល់ពីសង្គ្រាមប៉ុន្តែឥឡូវនេះគឺបានប្រែក្លាយទៅជាតំបន់អភិវឌ្ឍហើយក្រោយបញ្ចប់សង្គ្រាមរ៉ាំរ៉ៃអស់ជាច្រើនទសវត្សរ៍សម្ដេចធិបតីហ៊ុនម៉ាណែតបានថ្លែងរំលឹកអំពីសង្គ្រាមកាលពីអតីតកាលជាពិសេសគឺសមរភូមិតំបន់ព្រំដែននៃស្រុកម៉ាឡៃខេត្តបន្ទាយមានជ័យនៅមុនការដាក់ចេញនូវនយោបាយឈ្នះឈ្នះរបស់សម្ដេចតេជោគឺបានធ្វើឲ្យភាគីជម្លោះទទួលយកនូវការផ្សះផ្សាឯកភាពជាតិហើយក៏បានរួមគ្នាធ្វើការស្ដារនិងអភិវឌ្ឍប្រទេសឲ្យទទួលបាននូវការរីកចម្រើនជាបន្តបន្ទាប់រហូតមកដល់សព្វថ្ងៃនេះអញ្ចឹងទីនេះហើយដែលយើងឃើញនៅសក្តិភាពកាកសំណល់ពីសង្គ្រាមទាំងមីនទាំងរូបភាពដែលយើងឃើញខ្លះទាំងប្រជាពលរដ្ឋដែលរងគ្រោះប៉ុន្តែក៏យើងឃើញនៅសង្គមថ្មីដែលបានផ្ដល់ឲ្យជាក់ស្ដែងមិញខ្ញុំសួរថា20ឆ្នាំមុនមានដែរគិតតែមានផ្លូវបេតុងក្នុងភូមិឯអត់ដែរគិតទេមិនដឹងថាថ្ងៃណាពេលណាអនាគតយ៉ាងម៉េចផងបែបនេះទើបចប់បាញ់គ្នាមិនដឹងថានៅបានយូរអត់ជប់បាញ់គ្នាយូរអត់ទើប98មកមិនដឹងថាត្រឡប់ទៅវាយគ្នាពេលណាផងដោះស្រាយវិវាទដីធ្លីតាន់បានអីផងខ្ញុំឃើញរូបនៅមានក្រុមខុសគ្នាកាប់ផ្ទះកាប់អីគ្នាពេញទឹកមិនតាន់ដឹកអីយើងជប់វាយគ្នាប៉ុន្តែនៅមានទម្លុះដីធ្លីតែថ្ងៃនេះគឺយើងឃើញបានផលដោយសារចក្ខុវិស័យដឹកនាំជាក់ស្ដែងរបស់សម្ដេចតេជោក្រុមការងារដែលច្បាស់លាស់ការចូលរួមរបស់អាជ្ញាធរគ្រប់ជាន់ថ្នាក់កម្លាំងប្រដាប់អាវុធទាំងអស់មិញមានទាំង PM មានទាំងប៉ូលីសមានទាំងទាហានចូលរួមដើម្បីយើងឲ្យវិធីដោះស្រាយដោយសន្តិវិធីជ្រះជ្រះតែសំខាន់ការចូលរួមរបស់ប្រជាពលរដ្ឋបាទទាំងអ្នកដែលមានម្ចាស់កម្មសិទ្ធិដែលផ្ដល់ឲ្យទាំងអ្នកដែលត្រូវមកទៀបទៀតថ្មីដល់ស្រែជ្រះជ្រះប្រះយើងមានអ្នកដែលយុយងពីខាងក្រោយជំរុញរឿងនេះតែប្រជាពលរដ្ឋបានញែកគេចេញហើយរួមគ្នាដោះស្រាយសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាបានបញ្ជាក់ថាការស្វែងរកសន្តិភាពមិនមែនជាការងាយស្រួលទេប៉ុន្តែការបង្កើតនៅកំហឹងនិងការសងសឹកគ្នាជាការងាយស្រួលដូច្នេះការដាក់សម្ពោធសមត្ថផលនៅថ្ងៃនេះគឺវាភ្ជាប់ជាមួយនឹងទស្សនវិជ្ជាជាក់ស្ដែងជាមួយនឹងអ្នកដែលនៅសល់ពីសង្គ្រាម